3ចាប់ផ្ដើមធ្វើដំណើរបងណា ពេលរាត្រីបានជួបថ្លៃគូសង្សារនេះគឺជាស្នាតាមចាំពីបុព្វ អូនមិនបែកចិត្តទេប្រស្នាចចងចាំ មុំដូចនេះសត្វតាមេតាមុននាំទៅឆ្ងាយអូអូទីទីអ្នកកណាឆាឆាយ បងអើយអូសប្បាយអូនបងពេលខចាលើបំណង បងស្ម័គ្រជាគូក្រលើគ្រាអាវសាបាទអរគុណច្រើន នឹងចាយចាយលេងខូចគេបាទលេងខូចគេបាទឲ្យថាប់ម្នាក់ម្ដងអញ្ចឹងបាទគេទុកថាថាប់ពេលយប់ទេបាទពេលមកហ្នឹងគេលាក់លាក់តិចហើយអរគុណច្រើនឥឡូវកម្មវិធីរបស់យើងនៅខាងក្រៅគឺយើងហើយហើយយើងមានពៀនជ័យអត់នោះអត់ទេណាយើងសង្ខាបយើងឡើងលើឆាតតន្ត្រីតែម្ដងមកណាបាទឡើងឆាតតន្ត្រីតែម្ដងមកអរគុណបងបងស្រីមកកដាលថ្ងៃនេះសុំខ្សែគួរបងអើយថ្ងៃនេះបាទដៃគួរអត់បានមកអរគុណច្រើនអញ្ចឹងមុននឹងបោះបាច់ផ្កាខ្ញុំមានសំណួរសួរទៅកាន់បងប្អូនទាំងអស់គ្នាសួរថាកូនក្លាស់កូនកំពុងសំគ្នាអត់បាទសមអត់ ចាំ បើសំបានហើយជាបន្តជ័យអង ជ័យ សួង សួរ សុកអង សុខ បានហើយជាបន្តហួរឲ្យខ្លាំងទាំងអស់គ្នាមួយទៀតមកបាទអរគុណច្រើនអរគុណបងប្រុសបាទនេះកូនកន្លោះសង្ហាបាទឯងខ្ញុំបាទអរគុណឥឡូវមុននឹងបោះបាច់ផ្កាសូមឲ្យបងប្រុសបងស្រីបាទថ្លែងអំណរគុណទៅដល់ភ្ញៀវរបស់យើងទីសិនមកណាបាទដែលបានគាត់ចូលរួមបាទអរគុណច្រើន អឺ មកយាយ កូនណាយ កូនកន្លោះរៀងញ័របាទញ័រញ័រចង់ហើយនេះអត់ធ្លាប់កាន់មីក្រូបងណាធ្លាប់តែកាន់ប៊ិចបាទណាបាទអូ កូនណាយកូនផងអពាក្យនិយាយអត់ឃើញទេ បាទគាត់ថាអឺបងប្រុសធ្លាប់ចូលតាការ៉ាអូខេកូនកំមុំដឹងមុនបាត់ហើយបងណាអរគុណតោះឥឡូវថ្លែងអំណរគុណតិចទៅបាទឥឡូវបើអត់ចេះខ្ញុំថាតាមខ្ញុំក៏បានដែរបាទថាតាមខ្ញុំមកណាបាទខ្ញុំបរៀនតិចចុះថ្ងៃនេះឡើងធ្វើគ្រូបរៀនបាទបាទខ្ញុំបាទថ្ងៃនេះតើថាតាមខ្ញុំទៅដាក់មីក្រូគៀមគាត់បាទណា បាទថ្ងៃនេះ សូមថ្លែងអំណរគុណ សូមថ្លែងអំណរគុណ ដែលបានឃើញបងប្រុសបងស្រី បានបងប្រុសបងស្រី ចូលរួមក្នុងកម្មវិធីខ្ញុំ ចូលរួមក្នុងកម្មវិធីដូចខ្ញុំ ថ្ងៃនេះ ថ្ងៃនេះ ខ្ញុំសប្បាយចិត្តណាស់ ខ្ញុំសប្បាយចិត្តណាស់ សម្រាប់អ៊ំពូមីង សម្រាប់អង្គពូមីង ដែលបានចូលរួម ដែលបានចូលរួម ជូនពរ ជូនពរ ឲ្យមានសេចក្តីសុខសេចក្តីចម្រើន ឲ្យបានសេចក្តីសុខសេចក្តីចម្រើន ហើយជាពិសេសនោះ ហើយជាពិសេសនោះ ខ្ញុំចង់ប្រាប់ថា ខ្ញុំចង់ប្រាប់ថា ខ្ញុំបានប្រពន្ធហើយ ខ្ញុំចង់បានខ្ញុំបានប្រពន្ធហើយ បាទផ្ទះដៃមួយមកអីកូនកំពុងទាញចេញទៀតអរគុណច្រើនបងប្រុសណាអរគុណអញ្ចឹងយើងធ្វើកម្មវិធីបោះបែបការបងស្រីម្ដងមកណាតោះអូខេថ្លែងអំណរគុណតិចទៅ អឺអត់អឺការថ្លែងអំណរគុណអស់ហើយអឺចុងក្រោយជាលក្ខណៈហ្នឹងសូមខំថៃអបិយទោសរាល់ភ្ញៀវកិត្តិយសដែលបានអញ្ជើញមកចូលរួមហើយខាងយើងខ្ញុំនិងក្រុមគ្រួសារទទួលរយៈមិនបានដិតដល់សូមការអធិស្ឋានពីភ្ញៀវកិត្តិយសទាំងអស់គ្នាផងមានប៉ុណ្ណឹងអរគុណច្រើន បាទតែតែអរមើលខ្លាំងមួយទៀតមកបងណាអរគុណច្រើនឥឡូវយើងឈានទៅមុខទាំងអស់គ្នាទៀតណាដើម្បីចាក់បាច់ផ្កាតែម្ដងអរគុណអញ្ចឹងបងកូនកន្លោះកូនកំពុងឈានទៅមុខមួយជំហានបាទណាតែពីរជំហានផតហើយបងអញ្ចឹងបែរភ័ក្រមកក្រោយបងណាបែរមុខមកក្រោយមកបាទភ័ក្រអត់សូវយល់ដាក់មុខតែម្ដងបាទ ខ្ញុំចេះនិយាយភាសាសំស្ក្រឹតបែរមុខមកក្រោយមកបាទអំបិលបាទអរគុណអញ្ចឹងត្រៀមតោះមកគៀកខាងមុខទាំងអស់គ្នាមកណាមកគៀកទាំងមុខទាំងអស់គ្នាបានបានចាប់បានបាទនៅក្រោយពេកឆ្ងាយពេកបោះអត់ដល់តោះបាទមកមុខទាំងអស់គ្នាមកតែសូមតអ្នកអត់គួរឯណាបាទណាបាទតអ្នកមានគួរហើយអត់ឲ្យចូលទេបាទអរគុណច្រើនតោះតោះត្រៀមមកណា OK ត្រៀមហើយនៅរាប់ជូន1 2 3ចាប់រំបោះកុំមកទៅចាំបោះកុំមកទៅក្រោម OK រាប់ជូនបាទបាទតាមម្ដងទៀត1 2 3បោះម្ដងទៀតសម្រាប់1 2 3បោះអត់ចាប់បោះទៀត អត់សូមម្ដងទៀតសូមម្ដងទៀតបាទសូមម្ដងទៀតសូមម្ដងទៀតបាទអត់យកទេបាទតូចពេកបាទដឹងគូនៅណាគូមិនទាន់តោះរាប់ជូន1 2 3បាទកុំមកយកទៅឲ្យទេបាទអូកុំមកលេងស៊ីសំណោបាទហេហេហេបាទលោកម្ចាស់ឃើញទេបាទមើលណាអូឃើញហើយបាទផ្ទះដែរអូមើលក្លាំងក្លាំងមួយមកបាទតោះបាទឃើញម្ចាស់ស្រីនៅម្ចាស់ប្រុសបាទឃើញម្ចាស់ប្រុស អូនេះអ្នកទទួលហើយ ឲ្យម្ចាស់ស្រីប្រគល់អត់មានទេ នេះ មានអត់ អ្នកទទួលបានទេ អត់មានអរគុណច្រើនអរគុណអញ្ចឹងលោកចាស់ការឃើញទេបាទណាឥឡូវជូនពោបាទណាជូនពោឡើងមកយកអាងប៉ាវបាទណាបាទអាងប៉ាវអត់មានក្រៅពីមួយស្លឹកទេបាទ តោះអរគុណច្រើនឥឡូវឲ្យម្ចាស់បាយផ្កាជូនពរដល់បងប្រុសបងស្រីកូនប្រុសបងប្អូនតែម្ដងបាទណា ចាសូមអរគុណដល់ប្អូនស្រី បាទ ចាថ្ងៃហ្នឹងអឺអត់មានអីច្រើនទេគ្រាន់តែជូនពរប្អូនទាំងពីរណាសូមឲ្យអឺមានសុភមង្គលហើយអឺសុខសប្បាយក្រុមគ្រួសារប្រកបដោយអឺសេចក្តីរីករាយនៅក្នុងកម្មវិធីពិសេសរបស់ប្អូនទាំងពីរណាចា អរគុណច្រើនបាទតែប៉ុណ្ណឹងមកណោះ ចា អរគុណច្រើនទៀតដល់ខ្លាំងខ្លាំងមួយមកបាទណាបាទហើយក៏អរគុណដល់កូនខ្លះកូនកំពុងដែលបានសហការក៏ដូចជាចូលរួមក្នុងកម្មវិធីញ៉ាំងឲ្យមានភាពសប្បាយរីករាយអរគុណបងប្រុសបងស្រីអាចសម្រាប់បានមកណាប៉ុន្តែកុំភ្លេចអាំងប៉ាវមួយស្លឹកបាទអរគុណច្រើនអញ្ចឹងរីករាយនោះសប្បាយជា